រយឡានដឹកត្រេននេះចង់និយាយចឹងតើថាជ្រូកដល់ខ្ញុំហើយនៅពីក្រោយហើយចង់និយាយចឹងមើលមើលទៅទឹកដីកំពង់ចាមតាមផ្លូវសត្វប្រៃចន្ទទីហើយមើលឡានដឹកត្រេនអើយខ្ញុំលើហើយកុំមកពូមកតាមឡានដឹកត្រេនទៅហើយជីកាត្រេននេះនឹងប្រហែល100ហិកតានេះអូមកដឹកត្រេនណែនេះនេះនេះមកត្រេនេះផ្លែត្រេនេះជីកានេះនឹងប្រហែល100ហិកតាណាណូដល់ខោមកយេសអរយល់ហ៎ហ៎យកតិចយកតិចអឺញ៉ាំណែឯងទៅជាឆ្កាពាក់សុបតាប្រែនអូនអញ្ចឹងឯងក៏មើលមុខមកភិចសម័យទំនើបហ្នឹងសម័យតាំងរងហ្នឹងពីផ្លែនេះវាបានវាអាពីផ្លែនេះតែប៉ះទៅការថតមកទូជាងអាកងកហ្នឹងទៀតនេះម៉ែគ្រាន់តែបាក់ជីតែម្ដងលេផ្លែប៉ុណ្ណាណៃអឺកោបដែរអូឈ្មោះយ៉ាទុំបាត់មើលឈូអើឈូឡាលីណែមកតោងឈូក្រាក់ឡោអានេះក្រាក់ឡោអាពីរផ្លែនេះមួយចូលចិត្ត4គីឡូចិត្តអានេះទុំ5គីឡូបន្តហើយអា3ផ្លែនេះទុំ1.5គីឡូបន្តហើយមើលផ្លែប៉ុណ្ណានេះ